បាទសូមជម្រាបសួរប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមលើកយករឿងមួយដែលខ្ញុំបានសួរអមិត្តភ័ក្ដិរបស់ខ្ញុំរឿងនេះដែរបានកើតឡើងទៅលើបរិមិត្តដែលរស់នៅក្នុងភូមិ3ទឹកដីខេត្តក្រចេះរឿងនេះបានដំណើរតៗគ្នាជាយូរណាស់មកហើយហើយខ្ញុំនឹងក៏បានសួរដំណើរដើមតោង ในเรื่องนี้ปีมัธยบอกខ្ញុំដែរគាត់បានដឹងរឿងនេះច្បាស់ដែរដែលគាត់បាននិយាយប្រាប់ខ្ញុំថានៅក្នុងខែកដឹកគឺជាខែដែលប្រជាកសិករនៅក្នុងភូមិ3នោះនាំគ្នាច្រូតស្រូវគឺរដូវច្រូតកាត់ហ្នឹងឯងនៅពេលល្ងាចថ្ងៃមួយបន្ទាប់ពីច្រូតកាត់ហើយពួកគេក៏វិលត្រឡប់មកភូមិវិញប៉ុន្តែមានបរិមាណអ្នកគាត់អត់បានមកជាមួយ ពជាកសិករដតីទៀតឡើយពីព្រោះថាគាត់នៅយាមស្រូវដែលយើងចំណាំហៅថាយាមពំនូកស្រូវគឺគាត់នៅយាមពំនូកស្រូវដែលគេច្រូតហើយយើងមិនដាក់នៅក្នុងរោងបរិសុទ្ធនោះក៏នៅចាំយាមស្រូវនោះឯងនៅពេលនោះប្រហែលម៉ោង 6មេឃនៅមានពន្លឺភ្លឺព្រឿងព្រឿងមិនទាន់ងឹតអីទេ គាត់ដេកលេងយកលង្រឹងក្នុងរោងនោះសក់សក់ស្រាប់តែក្រឡេកភ្នែកទៅបានឃើញលោកតាម្នាក់ដែលនរណាក៏គេស្គាល់ដែរគឺគាត់ឈ្មោះលោកតាយេនលោកតាបានធ្វើដំណើរពីស្រែទៅភូមិដើរឆ្លងកាត់រោងបរិសុទ្ធនោះបរិសុទ្ធនោះក៏ដើរតាមលោកតានោះពីក្រោយដើម្បីទៅភូមិដែរព្រោះគាត់អត់ហ៊ានដេកនៅទីនោះម្នាក់ឯងទេព្រោះខ្លាច គាត់ដើរតាមពីក្រោយលោកតានោះជាប់ហើយក៏ហៅឈ្មោះលោកតាលោកតាតាយេនតាយេនលោកតាក៏នៅតែមិនឆ្លើយលោកតានោះមិនបានឆ្លើយជាមួយទេគ្រាន់តែបញ្ចេញសំឡេងហឹមហឹមបរិសុទ្ធនោះដើរសុកសុកស្រាប់តែលោកតានោះចេះតែដើរលឿនទៅលឿនទៅគាត់ក៏ប្រឹងរត់តាមគាត់កាន់តែរត់កាន់តែតាមមិនទាន់លុះគាត់រត់រត់ក៏បានទៅដល់ អូមួយដែលសម្បូរទៅដោយដើមស្វាយធំធំគ្របពីលើអូនោះហើយមានស្ពានតូចមួយសម្រាប់ឆ្លងទៅវិញទៅមកផងដែរហើយដើមស្វាយនោះគឺធ្លាប់មានស្ត្រីពោះផើម្នាក់មកចងកនៅទីនោះផងដែរនោះគាត់ដើរឆ្លងកាត់ស្ពានហើយស្រាប់តែបាត់ស្រមោលលោកតាម្នាក់នោះដែលគាត់ខំរត់តាមនោះ គាត់ខំស្រែកហៅហើយដើរទៅមុខបណ្ដើរស្រែកបណ្ដើរស្រាប់តែឃើញលោកតានោះឈរនៅក្នុងកណ្ដាលផ្លូវធ្វើឲ្យគាត់ភ្ញាក់ហើយគាត់និយាយថាហើយលោកតាចេះលេងបិទពួនទៀតខ្ញុំខំរត់តាមចងងាប់ហើយលោកតាដើរលឿនលឿនម្ល៉េះរំពេចនោះលោកតានោះក៏ងាកមករោគបរិសុទ្ធនោះ ប៉ុន្តែអ្វីដែលគួរឲ្យខ្លាចនោះគឺមិនមែនលោកតាយេនោះទេគឺជាខ្មោចស្ត្រីពោះពោះទៅវិញដែលបានចងកនៅនឹងដើមស្វាយនោះទៅវិញបរិសុទ្ធនោះគ្រាន់តែក្រឡេកឃើញភ្លាមក៏រត់បកក្រោយវិញនៅពេលដែលគាត់កំពុងតែរត់ឆ្លងកាត់ស្ពាននោះដោយស្ពានវាតូចគាត់ក៏រអិលជើងដួលធ្លាក់ពីលើស្ពានហើយបាក់ជើងម្ខាងហើយគាត់ ប្រឹងពពីងពពើមដើរជើងមួយរហូតដល់កន្លែងរោងរបស់គាត់វិញហើយសន្លប់បាត់ស្មារតីហើយតាំងពីពេលនោះមកគាត់មានជំងឺរ៉ាំរ៉ៃមើលយ៉ាងម៉េចក៏វាមិនជាដែររហូតទាល់តែគាត់បានស្លាប់គឺគាត់ស្លាប់ដោយសារជំងឺបាក់ជើងរបស់គាត់ដែលមើលមិនជានឹងឯងដែលគាត់បានធ្លាក់ពីលើស្ពាននៅសារខ្មោចលងនោះឯង បាទអរគុណសម្រាប់ការតាមដានស្ដាប់សូមបងប្អូនជួយចុច Subscribe ម្នាក់មួយផងដើម្បីឲ្យខ្ញុំបានមានកម្លាំងចិត្តធ្វើវីដេអូនិងស្រាវជ្រាវរឿងហេតុថ្មីៗជូនប្រិយមិត្តទាំងអស់គ្នាបានស្ដាប់កំសាន្តបាទសូមអរគុណ